ឈ្លោះឈ្លោះគ្រប់ពេលវេលាមិនក្រែងនរណា កម្មវិធីនេះនាំមកជូនដោយ Yes I can Yes we can បាកាលើសពីភេសជ្ជៈបើកម្លាំង នេះនេះ AirX អាចជួយអ្នកបានស្ត្រីមានផ្ទៃពោះក៏ញ៉ាំបាន ត្រូវការអីទៀតនិយាយអូ អូ អូអូអូរ៉ាតេ ឡូឡូពីណាគេស្លេកណាមិនដែលស្គាល់ហ៎អូស្លេកទេវើបើឯងទេមកទៅអីបើឬដងខ្ញុំមែនបើបើឯងត្រូវចិត្តខាងអាអាអាគ្រឿនគ្រួសារអាគ្រឿនហ្នឹងមិនបាច់ទេមកខ្ញុំទេពួកឯងសំកណិតមួយវាអត់គេថែម៉ូតូបើឯងមកបាច់មកតាក់ទងឲ្យខ្ញុំមកឌឺដងឲ្យខ្ញុំអាណាទេទេខ្ញុំអត់ខ្វល់ទេណាអូអត់មានតមានអ្នកគេទេពូហ៎ បាទបាទបាទអូពពួកឯងឲ្យខ្ញុំលក់លក់ម្ដងទៀតមែនទេអីគេថែមថែមកំម៉ាស៊ីនទៅលើ20%ទៀតថែម6000ទៀតបាទពូបាទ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 អូយអរគុណហើយពូហើយបាទពូផ្ដល់ឱកាសឲ្យខ្ញុំមិនទេអាតែនឹងវារកស៊ីខូចម៉ាណាលេងលក់ថែមម៉ូតូថែមអីឲ្យយើងរកស៊ីស្មោះត្រង់ហ៎បាទអរគុណពូបាទពូអរគុណចាស់ណាស់ពូណាបាទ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 ពូបាទបាទអូយស្មានតែរបូតអាកាសបាត់ហើយឥឡូវនេះ មកវិញហើយថែម6000លើទៀតឯងអាឯងអើយ ថៃថៃអាណាដួលម៉ូតូបោកក្បាលអី អើយអើយ អាណាដួលម៉ូតូបោកក្បាល អញលឺហៅម៉ែ អត់ទេឯងមិនបាច់មកក៏បានដែរឯងមានក៏បានអត់ក៏បានទេឯងនេះ ថៃកូនថៃសប្បាយចិត្តណាស់កូន មក ថ្ងៃ ចិត្តម្លេះ អារឿងលក់ផ្ទះតែស្លេកហ្នឹងណា អើ ឥឡូវផ្ទះអាគិនថែមម៉ូតូថែមអីហ្នឹងគេមាននេះណាគេមានតលក់បានអីណា អញ្ចឹង នេះឥឡូវតែស្លេកតាក់ទៅមកខ្ញុំតល់ទេខ្ញុំវិញ អូយ អញ្ចឹង ឲ្យខ្ញុំលក់ទៀតទៅឲ្យខ្ញុំលក់ម្ដងទៀតអូ ឲ្យឲ្យឲ្យពួកយើងមកមកលក់ផ្ទះហ្នឹងម្ដងទៀត ជឿខ្ញុំឈប់ទៅថាមុនគាត់តែបើកលក់ថ្ងៃដំបូងសងទាំងនោះអស់ចិត្ត600ថ្លៃអា banner ហ្នឹង អានេះធម្មតាគេថាដួលឯណាក្រោកកន្លែងហ្នឹង ឯងចង់និយាយចេះឯងចង់និយាយថាឧបសគ្គឯងយល់អត់ធម្មតាធ្វើអីក៏ដោយតែងតែមានឧបសគ្គអញ្ចឹងឧបសគ្គយើងជួបលើកទី1ឯងអញ្ចឹងទី2គឺជាឱកាសរបស់យើងឯង កាប់ឲ្យយើងហើយ ហើយ អានេះតែបានរៀនពីអ្វីហៅថា វាស្គាល់មេរៀនវាស្គាល់មេរៀន operator operation អីទេអាអាចល អចលនទ្រព្យ អាចលទ្របទេឯងនៅអើយកាកាកា បាច់និយាយ និយាយមកណាមួយនឹងនិយាយទៅ ឯងយើងរៀបគម្រោងសារនេះយើងបង្កើតជា stro stro story ប្តីប្តីប្តីអូនចាំ Sorry កុំអាក្រាន់រំអូនរំអីអូស្លៀកពាក់សិកស៊ីអារបៀបឈុតដូចជប៉ុននោះបើប្តី អារម្មណ៍សាំហើយ អញ្ចឹង កាន់សាច់រឿងវិញបង្កើតជាសាច់រឿងអីមួយហៅថា stro story story អា អូនេះចូលលក្ខណៈប្រេងហើយនេះនោះ តែកុំនិយាយប្រេងអញគ្មានឈុតបោកកែវទេកុំនិយាយ ប្រេងមែន ខ្ញុំនឹងបង្កើតសាច់រឿងមួយប្រម៉ូតលក់ឲ្យដាច់ធានាថាអាផ្ទះលេខ1ឲ្យរឿងចាច់អញហើយ សួស្តីបងប្អូនទាំងអស់គ្នាគឺថាមកទៀតហើយអញសានេះគឺឈុតធំតែម្ដងមក បាំងអញអញ មានអ្វីដែលថ្មី ជាដំបងបងកុំភ្លេចជួយ like ជួយ share បងជួយ like ជួយ share បាទដោយសារតែនេះតម្លៃទីផ្សារតម្លៃ20ម៉ឺនលក់ជូនប្រូម៉ូសិននេះផ្ទះនេះគេថាតម្លៃតែ17ម៉ឺនតែប៉ុណ្ណោះបងប្អូនបាទ មិនចាទេបងប្អូន មើលទេ យើងរកស៊ីអីគេរកស៊ីហ្នឹងយើងរកស៊ីអីគេជំនាញគ្នាយើងយើងឡាយគេឡាយណាគេធ្វើអីក៏ដោយគេធ្វើតាមយើងខ្ញុំអាចប្រាប់បានពីបត់លួចកម្មសិទ្ធិបញ្ញាខ្ញុំ គ្រួសារ លួចស្ទាយខ្ញុំបាទ គ្រួសារខ្ញុំស្លូតត្រង់ត្រូវគេបំពេញរហូតបងប្អូនត្រូវគេបំពេញបងប្អូនសះឡើង នេះនេះគឺជាម៉ូតផ្ទះបងប្អូនម៉ូតផ្ទះដែលខ្ញុំបាន live លក់ណាបងប្អូន បងប្អូនថ្ងៃនេះខ្ញុំមានអតិថិជនដែលទិញផ្ទះខ្ញុំហើយបានជោគបានជ័យបានស្រីស្រីចឹងខ្ញុំអត់ភូតបងប្អូនទេគឺថាឲ្យបងប្អូនជួយជាមួយអតិថិជនផ្ទាល់តែម្ដង ជាមួយនឹងសាក់សៃ ដែល រស់ ទិញ សាក់សៃរស់ ហើយថាតើទិញផ្ទះដែលមានការណែនាំពីពាក់នេះហើយ ទិញផ្ទះថែមខ្លួន បង ណា ចា ថែមខ្លួននេះ អតិថិជនរបស់ពាក់នេះដែលទិញផ្ទះហើយជោគជ័យទាំងអស់គ្នាបាទ បាទសំមេ សំមួយសំមួយ អូនស្រីបាទ ចា អូនស្រីជិះមកពេលអូនស្រីទិញតាមយកពាក់នេះទិញឲ្យមិន អូយយើងនិយាយតែក្នុង live របស់យើង បងហើយចឹងបងហើយបងហើយបងអញសុំសុំសុំមកមកអញនិយាយខ្ញុំនិយាយម្នាក់ម្ដងបងដល់ពេលមកឯងមកនិយាយក្បែរខ្ញុំវាថ្លង់ស្ដាប់អ្នកបានសោះ អញកំពុងតែធុញឯងផងឯងចេះបត់ឡូឡាបានអញក៏បត់ថ្លៃផងនេះ ខ្ញុំអត់ទាន់មកដល់ឡាយណា ណែណែណែបងអា ខ្ញុំនិយាយមួយថ្ងៃស្ងាត់ស្ងៀមល្អខ្ញុំឯងនិយាយពេលណាឥឡូវសុំចេះយើងរកស៊ីដូចគ្នាបងមកឯងពេលបានបងឯងនិយាយប្រម៉ូសិនបងឯងមកឯងឡាយ ខ្ញុំស្ងាត់ខ្ញុំសុំស្ងាត់ពេលណាពេលខ្ញុំនិយាយបងឯង យើង ស្ងាត់ ឲ្យ ដងទៅ សិនគ្នា យើងខុសគ្នាឯងឡាយលេងអញឡាយលក់មែនតើ ខ្ញុំឡាយលេងអាម៉េច ឯងមើលអញនេះអតិជនអញតែអតិជនទិញតែអញឲ្យគេជោគជ័យ គេមកច្រើនហើយ ចុះឯងវិញ ក្រោយបាទ ណែណែណែ ផ្ទះលក់ អ្នកឯងនឹងមកគ្មានបំណងឈ្នះនេះទេគេឡាយមក2ដណ្ដប់អ្នកឯងឡាយមកមួយទៅ កុំប្រឡាយមកកុំប្រឡាយមុនសងកុំប្រឡាំងបានណាកុំប្រឡាក់តែកូនកុំប្រឡាក់ខ្ញុំច បាទ ង់លាក់មួយម្នាក់ ឥឡូវបងប្អូនគ្នាឃើញទេអាផ្ទះនេះវាជំនាគេណាគេកំពុងតែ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 និយាយមកតែជនមានមកកាន់កលគេឡើយបងស្រីយល់ពេលតែទិញផ្ទះបងឲ្យយ៉ាងម៉េច សាខ្ញុំអត់បាននិយាយទេតែខាងនោះនិយាយលឺជាងឯងចឹងអធិស្ឋានផងបងប្អូនណាចា ខ្ញុំ ឃើញមើល ចោះរឿងគ្រួសារចោះរឿងប្តីពីមុនល្បីប្តីឯងមានស្រី មកលុក ពេលដែលប្អូនឯងបានបងហើយតើប្តីឯងយ៉ាងម៉េចដែរ ទៅឥឡូវគាត់ឯងមានគាត់ បាទ សួរយើង ឥឡូវជួយធ្វើអតិថិជនទី2បាទទិញផ្ទះពាក់មីហើយតើគាត់មានអារម្មណ៍យ៉ាងណាបងប្អូន ឃើញបងប្អូន ជននេះខំហ៎ ខ្ញុំកាគាត់ថាខ្ញុំទិញហើយស្អីពីស្អីស្អីក៏រកបានដែរ អូរលូនអូរលូនអូ រលូនហ្មងហ៎ បាទបាទបាទ បងប្អូនអើយជួយ ពងអាឡាយអញថាពងតាឡាយឆ្ងាយពងតាឡាយហ៎ ក្រានក្រានក្រានអាក្រាន អញថាអតិថិជនយើងមើលអតិថិជនប្រភេទណាដែលទៅទិញផ្ទះហើយគាត់មានលុយទិញផ្ទះដែរអី ណែខ្ញុំចង់ពូពូឲ្យស្រឡាញ់ណាស់ អត់ទេពូនឹង ចាចឹងជួយឡាយជួយខ្ញុំមកឡាយបេះដូងចាឲ្យមើលគម្រោងផ្ទះនេះបាន បាទបាទសូមផ្អាឡាយមួយផ្លែតមិនឡាយតែនិយាយជាមួយនឹងខាងក្រុម ចាំមើលចាំមើលមើលដល់លងទឹកបានរកគ្រូហែលទឹកចាំមើល បាទបាទបាទបងប្អូនអរគ្នាបាទនេះគឺជាអតិថិជនរបស់ខ្ញុំមកណាបាទដែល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  ខ្ញុំជម្រាប អូអូចម្រើនពួកឯងបានហើយពីបត់រំខានខាងយករស៊ីរបស់ខ្ញុំ គេលក់គេលក់ផ្ទះហើយ បាទខ្ញុំលក់ផ្ទះហើយបងទៅតពួកឯងពួកឯង អាអាក្រាអាក្រាទៅហៅសន្តិសុខចាប់ពូនឹងចាញ់មើល អូនតាំងពីអូនបាទនេះតែជនទី3ដែលទិញផ្ទះខ្ញុំពេលទិញផ្ទះខ្ញុំហើយចាំមិនដែរអូន អូទិញឲ្យដេកយកសពគេឲ្យលេខឆ្នោត3ខ្ទង់ ហើយតែតែ បាទ តែខ្ញុំ អូយពូ អូយឆ្លងញ៉ែញ៉ែ ឯងមើលពូហ្នឹងមកចឹងមកឈួតចឹងហ៎ មើលបងប្អូនចំណាប់អារម្មណ៍អាចតម្លាក់លេខក្នុងការ live បាទនេះទិញហើយទិញហើយលេខចាំតែមានទិញហើយលេខចាំតែស្រួលបងប្អូនណា សួរព័ត៌មាន ចាំបងប្អូនគ្នាចង់មកតម្លាក់លេខបាទណាខ្ញុំសូមបិទ live ប៉ុណ្ណេះដោយសារមានជួនញ៉ៃពេកជួយរំខានបាយបាយបងប្អូនតាមនោះបាទ ចាបាយបាយចាចាឆ្លង អរគុណអូនអូនតតតតហើយការងារហើយអញក៏មើលមនុស្សម្នាក់មើលមិនឈ្នះអញសួរឯង ហើយកុំមាត់ចេញចូលស្ងាត់ទាំងអស់គ្នាទាំង3នាក់ហ្នឹង អញមានអារម្មណ៍មិនរកស៊ីអត់សាច់ទៅសាច់ទៅ គាត់ឲ្យជូនមកគាត់ តែតែខ្ញុំចង់ប្រាប់ សាតុកសាតុកសាតុកមកមកស្អីស្អីអញរកស៊ីរកឡើងញ៉ៃញ៉ៃញ៉ៃ គាត់មិនច្រា អត់ទេ ចង់ទិញផ្ទះយើង ពូហ្នឹងអាញ៉ៃអាញ៉ៃមកខ្ញុំមកអាក្រានអ្នកនាំមកហ្នឹងហ្មងឯងករហូតឯង ពូឯងមកចូលចិត្តឲ្យចូលចិត្តស្អាប់រឿងច្រើនម៉េចធ្វើឲ្យចេះឈឺក្បាលឯង លក់ ញ៉ាប់បាត់ អូយពូខ្ញុំគាត់ឡាយលក់ផ្ទះ លក់ផ្ទះ បាទមកពូមកពូមានចំណាប់អារម្មណ៍ពូមកចុះ អឺណែ អេអាក្រានឯងហើយតាណាបើមកមកគាត់មកនេះមកភាសាហ្នឹងហើយ ជួបជួបជួបអូនខាងនេះសិន អត់ទេ បាទ ពូខ្ញុំគាត់និយាយតែចឹងទេចូលដល់ក្នុងផ្ទះគាត់លក់ឲ្យហើយ អត់ គ្មានទេ លក់អមិនអញចង់និយាយថាម៉េចអញចង់និយាយថាម៉េចដេញគាត់ដេញទៅដេញមកមើលថាបោះសម្រាមបោះត្បុះមកម៉េចពួកឯងមើលអញចឹង អូនអូនអូននិយាយទៅ វិញរុញពូ និយាយទៅ ពីរ មិនឃើញរុញពូមក អីទៅអីទៅណា ខ្ញុំមិនមែនថាខ្វល់រឿងពូទិញទិញអីទេ ហ្នឹងហើយប៉ុន្តែមិញគេលក់ផ្ទះហើយនេះលក់ដែរហ៎ ចាលក់ដែរតាពូ បាទ បាទ អីផ្ទះហ្នឹងគេលក់ដល់7-10ម៉ឺនបើតាមទីផ្សារផ្ទះហ្នឹង20ម៉ឺនក៏គេយកដែរសំខាន់ក៏លក់បន្ទាន់ក៏បញ្ញាប់ គេលក់បន្ទាន់ទេ បាទ តម្លៃថ្លៃធ្នូហ្នឹងមកមកមកជុងហ្នឹងប្រហែល បើតម្លៃទីផ្សារ20ម៉ឺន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  អូ 20ម៉ឺនទីផ្សារផ្ទះហ្នឹងប៉ុន្តែយើងលក់មកសិននេះ ចា ម្ចាស់ផ្ទះគាត់បញ្ញាប់លុយគាត់លក់តែ7-10ម៉ឺនទេ លក់បញ្ញាប់ លក់បញ្ញាប់ហើយខ្ញុំក៏ដាក់លក់ឲ្យគាត់ទៅបានកុំសុងចឹងណាពូតិចតួចតិចបាទ បាទឥឡូវចាំមើលបើដោះស្រាយនេះបានប្រហែលជាអាចអាចត្រូវច្រើនជាង ឥឡូវ អត់ បើមិន ហ្នឹង ពូជួយរក បាទហ្នឹងហើយចាំមើល ពូពូជួយរកមកឲ្យខ្ញុំក៏បានដែរ ហ្នឹងហើយហ្នឹង ស្គាល់គេចឹងណា អត់អីចាំជួយរកមកខ្ញុំឲ្យកុំចុងមិនក៏ខ្ញុំឲ្យ20រៀលដែរ បាទ ខ្ញុំបានកុំចុងដែរ បាទបាទខ្ញុំឲ្យ20រៀលបាទ បាទហ្នឹងហើយអរគុណនេះឃើញឃើញនិយាយស្រួលបួលចឹងស្រួលស្ដាប់ខ្ញុំទៅខាងនោះដេញទៅខាងនោះរុញ សិនជាពួកឯងមានរឿងធំតិចគេមិនធ្វើបាក់រុញទេមានទូចពេកក៏ចេះបោះទៅបោះមកស្ ខ្ញុំ រួល ទទួលស្គាល់ប៉ុន្តែត្រូវចាំចាំមើលទឹកដល់ច្រមុះបានរកខ្ញុំអូចាំមើល គាត់ណាពូ ទឹកមកដងឯណាទឹកហ្នឹង អានេះគ្នាដែរ គាត់និយាយខ្ញុំចង់រុញគ្នាត្រឡប់ពីរដង ឯងមិនឡាយទៅគេស្ងាត់យើងឡាយទៅ អញខ្លងអញវល់អារម្មណ៍អញហ្នឹង នេះនេះឡាយមកអ្នកលើពូកំពុងឲ្យកំពុងឡាយប្រហែល 100k នេះមិនមើល អញជួលក៏ឲ្យអីបានគេអស់មកនោះនេះញ៉ាំយកឲ្យគេមួយម៉ោងមកឲ្យដឹងទេ អូ មក លើចូលដាក់អាហ្នឹងតាមផ្ទះយើងអត់អី អណ្ដាតនឹងថ្មិញថ្មិញខំអណ្ដាតខឹងខ្លាំងជេរប្រមាថក៏គុំតែកើតមានជីវិតរស់ចោលកុំបំពៀនឆ្លោះប្រកែកហែកស្មានផ្លេចប្រានព្រោះតែទ្រព្យ ឥណ្ឌូមីញ៉ាំហើយចង់ញ៉ាំទៀត ភេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេត រងចាំទស្សនាការប្រកួតបាល់ទះ Slam Ball រៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង4 អញកោតឃើញទេមួយថ្ងៃមួយថ្ងៃនៅឈ្ងោកសភៅហ្នឹងមកមើលរូបមន្តអញឆានទេទី1គេត្រូវដាក់អីចាក់ខ្លាញ់ទី2គេដាក់មីដាក់បន្លែដាក់សាច់ពីលើហើយល្ងងងាប់ចឹងថ្ងៃក្រោយគេកំងដឹងធ្វើអី បើនៅតែមកអ៊ំឆាអញ្ចឹងខ្ញុំបានអីរៀនចេះ នេះឯងរងរៀនចេះហោះទៅណាអញឃើញឯងរៀនតែធលនីមៀតអញមិនដែលឃើញអ្នកណាលក់ធលនីមៀតផងគេលក់តែលោតឆាមីឆានេះយំអស់ប្រាប់នៅតែរឹងហ្មងណា អូ បង បាទមកយាយបាទ នេះពងបដៅមួយ លតឆា បាទ រឿងអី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  ឲ្យវាចេះដឹងថារូបមន្តថ្ងៃក្រោយទៅប្រេនឆាយធ្លាក់លើវាហើយ អារឿងអូស៊ីនោះវាមិនខុសទេយើងខំឲ្យคล้ายដូចជារបស់ដែលមាន brand នោះវាមិនខុសទេ បាទ ប៉ុន្តែនេះឬសូអាអាទឹកនេះល្អូនេះមិនអត់ឲ្យវារៀនអត់ឲ្យវាសូត្រមិនវាមិនវាមិនក្មួយវាមិនមើល ឲ្យតែល្ងាចឡើងអីហ្នឹងពូគាត់ច្រៀងគាត់បើកធុងបាសលឺលឺច្រៀងក៏ដល់អូខេពេញហ្នឹងនិយាយទៅអត់ឲ្យយើងរៀនចូលហ្មងណាពូដល់ពេលថ្ងៃឡើងអញ្ចឹងខ្ញុំចេះឆ្លៀតរៀននៅកន្លែងហ្នឹងតិចតិចទៅ ឡើយលក់ដូរទៅ បាទ ណែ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  បាទ អូនណែ បាទ ក្មេងវាកំពុងរៀនមើលមើលបងអូនឯងមកត្រេះខ្ញុំសុំនិយាយទៀតរឿងលក់ដូរទុកម្លែកអាណាក៏ចង់លក់ដើម្បីឲ្យមានវាមានគេហៅថាចំណេញដែរមនុស្សយើងត្រូវការគេហៅ ញៀវកំងអត់ទាន់ អានឹងខ្ញុំយល់អានឹងខ្ញុំយល់ណែអានេះខ្ញុំនិយាយពីយើងនិយាយពីផលប្រយោជន៍នៃការសិក្សារបស់ក្មេងណាមិនថាត្រុកយើងមិនថាត្រុកគេសប្ងៃឃើញទេខំរត់ខំដើរឲ្យក្មេងទៅចូលរៀនចាប់ពីអាយុប្រហែលមិនបាច់ឲ្យបង់លុយទេមូលហេតុដែលចង់ឲ្យក្មេងវាមានហៅចេះដឹងមានធនធានមនុស្សហើយបើកាលណាក្មេងកំពុងតែសិក្សាអញ្ចឹងស្រាប់នេះលោកប្អូនឯងច្រៀងការ៉ាអូខេឡូឡាគ្នាអត់បានទិញមេរៀនអីទៅវាបាត់អាចំណេះដឹងរបស់គ្នាថ្ងៃក្រោយគ្នាទៅប្រឡងមកចេះរៀនមកចេះបាត់អាស្អីមួយដែលជាធនធានមនុស្សរបស់ជាតិយើងនេះព្រោះអនាគតវាយើងមើលមិនឃើញទេថ្ងៃក្រោយរកខ្លាយតំណាងរាស្ត្រខ្លាយទៅជាដុកទ័រខ្លាយទៅជាអ្នកវិទ្យាសាស្ត្រខ្លាយទៅជាអីយើងមើលមិនដឹងអនាគតក្មេងឲ្យវារៀន បងមកជើងជើងអង្គុយជើងអង្គុយ បងមីឆាមីឆាមីឆាដាក់ពងទាមួយខ្ញុំមីឆាពងទាមីឆាពងទា3បាទបាទបាទ បងមិញបងឯងមានយកលុយថ្លៃសំដែងមកឯង អាបងស្មានខ្លួនឯងយកមកហើយ ខ្ញុំស្មានបងឯងអត់ផង ចាអូនអត់យកមកដែរ អូនស្មានបងស្រីគាត់យកមកដែរ ខ្ញុំស្មានបងឯងយកដែរហ្នឹង បងបញ្ញាថាឲ្យអូនយកមក អូនសំដែងចង់ងក់ ចុះមានទៅយកវិញចឹង ណែណែអូនអូនគួយក្មួយ បាទអ៊ំ សំដែងអីគេសំដែងអីគេសំដែងមិន សំដែងលក់ផ្ទះមិញហ្នឹង ឡាយលក់ ផ្ទះ ឡាយលក់ផ្ទះអីគេ ខ្ញុំដើរកាត់មិញហ្នឹង បាទបាទ សំដែងយ៉ាងម៉េចសំដែង ជួលឲ្យសំដែងរឿងទិញផ្ទះទិញអីហ្នឹងណាបង អញ្ចឹងមិនមែនទិញមែនទេ មែនហងបងហើយពួកខ្ញុំមានលុយណាទិញព្រោះចង់ងាប់អីពាក់នេះសកលៃហ្នឹងមានលុយណាទិញបង ងាប់ តោះយើងប្រញាប់យកលុយវិញតោះអញ្ចឹងបងអាមីឆាខ្ញុំអត់យកទេបងខ្ញុំប្រញាប់យកលុយទេបង បាទបាទញ៉ាំទៅយកលុយវិញទៅយកលុយបាទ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 សំដែង អីថាឆ្អិនហើយ អញឆ្អិនមិនអីចាំចាំខ្ញុំធានាខុសត្រូវមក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 នេះនេះចង់មកប្រាប់តិចមកអង្គុយអង្គុយអង្គុយនេះមកអង្គុយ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 នេះបាទប្រាប់តិច បងមិន បាទឃើញទេឃើញទេឃើញទីផ្សារគេមិញទីផ្សារមិញឃើញទេ ហេខ្ញុំអត់ឃើញទីផ្សារខ្ញុំឃើញតែមីឆា ទៀតអអាហ្នឹងឯងបានមិនឲ្យក្មួយរៀនគេដឹងតែមីឆាហើយកូវីដត្រូវមានទីផ្សារបានលក់អាមីឆាហ្នឹងវាដាច់ ចុះយើងមិនលក់អាហ្នឹងយើងផ្ដោតទៅលើអាហ្នឹងខ្ញុំមានចាប់អារម្មណ៍អី ឃើញជាក់ស្ដែង3នាក់មិញទេ បាទ ហៅមីឆាលោតឆាយើងមិញទេ បាទ គេជួលមកឲ្យធ្វើជាអ្នកសម្ដែងទិញផ្ទះតាមពិតវាអត់មានអញ្ចឹងទីផ្សារគេត្រូវការឃោសនាគេត្រូវការធ្វើមិនជារឿងទីផ្សារដែលប្លែកប្លែកយើងវាអត់ដឹងឃើញទេ អូចឹងទេ មិញហ្នឹងណា អូខ្ញុំអត់យល់ ចឹងហើយបានគេឲ្យខំរៀនឲ្យក្មេងវាខំរៀនឡើង ចឹងចាំឲ្យវារៀនយប់យប់ឡើង ចាប់អារម្មណ៍មិញចាប់អារម្មណ៍មិញអត់ ខ្ញុំវាគាត់ថាយើងឡៃឆាមីអត់បានចាប់អារម្មណ៍ អញ្ចឹងបានថាអ្នកខ្លះគេមកដល់ស្រែកលឺលឺអមទៅគេថាចេះមកហ៎ខ្ញុំលក់ដីបានប៉ុន្មានលានខ្ញុំលក់បានផ្ទះប៉ុន្មានពាន់ប៉ុន្មានលានអញ្ចឹងអឺមើលលត់ឆាដាក់បានណាមកអឺមកចៃលុយលត់ឆាផ្លេត200ចឹងមកឲ្យគ្នាខ្ញុំឧទាហរណ៍ណាស្រាប់ខ្ញុំថាខ្ញុំលក់បានប៉ុណ្ណេះលានអូប៉ុណ្ណេះពាន់លុយមកតាលត់ឆាខ្ចី200ចឹងឲ្យក្មេងមកយកទៅសិនចាំវេឲ្យយើងលឺសូលៀនសូអីមិនឲ្យខ្ចី200ចាប់ខ្ញុំមកវិធីទៅបាត់អស់អាង200នឹងទៀត អូបោ ក៏អាចថាបានដែរណាតែយើងនិយាយនេះយើងនិយាយឲ្យយើងប្រយ័ត្នមិនមែនឲ្យតែអ្នករស់ស៊ីលក់ដីធ្លីដឹងតែគេអាក្រក់លក់ផ្ទះដឹងគេអាក្រក់ទេចង់និយាយចឹងណា ចំនួនតូច វាមានអ្នកខ្លះ ខ្ញុំគឺជាសេដ្ឋីអចលនទ្រព្យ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 ខ្ញុំធ្វើឲ្យបានខ្ញុំធ្វើបានខ្ញុំគឺជាសេដ្ឋីអចលនទ្រព្យខ្ញុំគឺជាសេដ្ឋីអចលនទ្រព្យ ខ្ញុំធ្វើបានខ្ញុំនឹងធ្វើបានអើយអើយអញឲ្យត្រមហូចណាទេគេអាចឈួតទេ អញធ្វើស្អីចង់ធ្វើអី ហើយចង់ធ្វើអី អាហ្នឹងគេអាគេរៀនវគ្គសិក្សាជោគជ័យអីគេឯងមកធ្វើតាមគេហ្នឹងព្រោះថាយើងបើសិនជាអីទៅធ្វើតាមเขาថាយើងមានអារម្មណ៍បញ្ហាអីគេទៀត ហើយអញធ្វើចឹងអត់ មនុស្សតើមានមហិច្ឆតាការជោគជ័យបើយើងអត់មានមហិច្ឆតាទេយើងមិនជោគជ័យទេគ្រឿន តែតែមិញឯងធ្វើនៅខ្វះអាកន្លែងមួយទៀតនោះ បាទស្អី ខ្ញុំគឺជាសទ្ធិអចលនទ្រព្យខ្ញុំធ្វើបានខ្ញុំធ្វើបានអូយជឿ ចឹងទៀត អានឹងចាំលក់ដាច់ អីបើឯងឯងធ្វើចឹងនឹងអង្គុយហ្នឹងអត់បានទេអត់បានមួយជីវិតមិនបានភ្ញៀវផង គេចាំលក់ដាច់បានគេធ្វើអូយ ណាមក គេលើឯងធ្វើសមហ្នឹងនៅ អេចាមួយមកអូ អូជម្រាបសួរបាទអូស្ដីបាទ ពូ បាទរំខាន ខ្ញុំលឺគោះទ្វារតោតោថាស្មានណាគីឡូ គោះមកទទួលហើយគោះមកទទួលអត់ឃើញបើកទ្វារហើយខ្ញុំឃើញចំហខ្ញុំមកចូលមកមក ហើយចូលនិយាយមួយឪពូ និយាយលេងសើចអីខ្ញុំចង់ទិញផ្ទះតើខ្ញុំត្រូវទិញតាមរយៈអ្នកណា អ្នកនេះអ្នកនេះនេះម្ចាស់គម្រោងផ្ទាល់តែម្ដងខ្ញុំនឹងធ្វើឲ្យបានខ្ញុំគឺជាសទ្ធិអចលនទ្រព្យ អញ្ចឹងខ្ញុំឃើញដាក់ពីគេហៅថាតាំងពីផ្ទះតម្លៃប៉ុណ្ណេះគេហៅថាទីតាំងនៅម្ដុំតាណាអីខ្ញុំពេញចិត្តអស់ហើយ ហ្នឹងខ្ញុំ ចាចា ឯសាចេះខ្ញុំមាន promotion ថែមម៉ូតូពូ ប្តីខ្ញុំគាត់មាន promotion ថែមម៉ូតូ អូអញ្ចឹងនិយាយហើយ កំណត់ក្នុងការគម្រោងរបស់ខ្ញុំហ្នឹងហើយទុកខ្ញុំគាត់អ្នកចូលរួមមួយខ្ញុំ អត់អ្នកចូលរួមទេខ្ញុំម្ចាស់ខ្ញុំម្ចាស់ ខ្ញុំឥឡូវខ្ញុំចង់ជួបប្អូនចង់ជួបក្មួយ ចង់ហៅប្អូនក៏បានហៅអាក៏បានដែរបញ្ហាទេ គាត់ហៅចឹងកើត គាត់ដាក់ហៅការគោរពទៅវិញទៅមកទៅ ចាចាជាង បាទចុះពូអត់ទេខ្ញុំចង់ថាផ្ទះផ្ទះគាត់ហ្នឹង ហៅមេហៅមេ ពូមកចូលសួរនាំរឿងសួរទិញចឹងហ្នឹងគេអត់ឲ្យពូចូលមិន គេអត់ឲ្យយើងនិយាយតម្លៃរឿងទិញផ្ទះចង់សួរគេមិនឲ្យយើងនិយាយ កុំនិយាយ មួយបាននិយាយតមួយគេទេ យើងចង់សួរនាំផ្ទះហ្នឹងលក់មិនអាងយើងត្រូវទិញចឹងណា អូចាចា គេគិតថាពួកឯងមិនស័ក្តិសមទិញផ្ទះហ្នឹងទៅណាឬឃើញពួកឯង គេគិតអញ្ចឹងក៏មិនដឹង ខ្ញុំនិយាយសាច់ការផ្សេងទេ ឲ្យទៅដៀលភ្ញៀវមិន ចឹងពូអញ្ជើញមកហ្នឹងគឺពេញចិត្តក្នុងការ ពេញចិត្តហើយពេញចិត្តហើយពេញ ឥឡូវចេះ ប៉ុន្តែខ្ញុំគ្រាន់ចង់និយាយចេះខ្ញុំឃើញប្អូនថាទិញផ្ទះថែមម៉ូតូ ក្នុងគម្រោង ក្នុងគម្រោង ខ្ញុំគិតទាំងអស់ កំណត់គ្នាទេ ចាហើយបើគម្រោងខាងប្តីខ្ញុំគាត់ក្នុងការឡាយហ្នឹងគឺមានការ តែបងស្លេកហ្នឹងតែបងស្លេកហ្នឹងគាត់លក់ ចាំខ្ញុំយកតែកុំចង់ទៅអញនិយាយ ឥឡូវចេះសុំចេះតិចទោះបើខ្ញុំទិញផ្ទះហ្នឹងខ្ញុំទៅបង់លុយណា ចាបង់ តាមរយៈខ្ញុំ តាមរយៈខ្ញុំខ្ញុំតាក់ទងមើលម្ចាស់ផ្ទះផ្ទាល់មក ឥឡូវទៅជួបនៅណា ជួបនៅជាមួយខ្ញុំទៅខ្ញុំ អញ្ចឹង ឯងហត់ឡើងបែកញើសឡើងជក់អាវ អញដើម្បីលុយអញសុកចិត្តអីក៏បានដែរ អញ្ចឹងយក ឯកមេមេមេទៅខ្ញុំខ្ញុំរៀបចំឯកសារ យកឯកសារមក ចេះ ខ្ញុំប្រគល់លុយជូនហ្មង តាក់ទងនឹងឯកសារខ្ញុំធ្វើឲ្យតែឯងចាំយកតែកុំសុងទៅខ្ញុំអត់យកទេ ឯងស្ងៀមស្ងៀម ខ្ញុំអត់យកទេឲ្យឯងទាំងអស់ឲ្យពូស្រួលយល់ ឲ្យមេឲ្យមេចាញ់ចាញ់ ខ្ញុំចាំយកឯកសារខ្ញុំប្រគល់លុយឲ្យខ្ញុំ ចាំនេះភូមិចាំលុយចាំភូមិ មេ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 ចាំខ្ញុំមុខមេមេ បាទ ខ្ញុំនិយាយឲ្យថាអឺអត់ អត់ចាំគេឲ្យ កុំចង់ឲ្យឯងទេ អញធ្វើឲ្យឯង លុយកុំចង់ប្រហែលឲ្យឯងទាំងអស់តែម្ដងគាត់ថាខ្ញុំប្រពន្ធនេះការងារនេះខ្ញុំខ្ញុំយល់ច្រើនជាងឯង ស្កាត់ស្កាត់ស្កាត់អញធ្វើមិនណាស់នេះអញមិនអញងងទេពីអីប្រពន្ធត្រៀមដោះថ្មិញកោអណ្ដាត កោអណ្ដាតអី ចាំហៅអញ ហៅអីគេ អ្នកអុកញ៉ា អូយអី ត្រៀម អឺ ទៅចឹងទៅឯង ហើយកូនឯងសោះហ្នឹង ពីអីប្រពន្ធកុំទំនេរធ្វើយ៉ាងខ្ញុំគឺជាម្ចាស់អចលនទ្រព្យខ្ញុំគឺជាស្ដេចអចលនទ្រព្យធ្វើបាន50ដងណា 50ដង ទៀតហើយឪទៀតហើយ អណ្ដាតនឹងថ្មិញថ្មិញខំអណ្ដាតខឹងខ្លាំងជេរប្រមាថក៏គុំតែកើតមានជីវិតរស់ចោលកុំបំពៀនឆ្លោះប្រកែកហែកស្មានផ្លេចប្រានព្រោះតែទ្រព ប៉ុកកាតែបៃតងពិតពិតសម្រាប់អ្នកស្រឡាញ់សុខភាពប៉ុកកាស៊ីនរ៉ាមៀនមីឆុងលេខ1របស់ប្រទេសកូរ៉េមីស៊ីនរ៉ាមៀនគ្រាន់តែលឺក៏ដឹងថាឆ្ងាញ់ អូញ៉ាំទឹកសណ្តែកសៀងយ៉ូសរសជាតិស្ករត្នោតទាំងអស់គ្នា រ៉ូឌីរ៉ូឌីបន្ថែមរសជាតិស្អាតក្លិនឈ្ងុយឆ្ងាញ់រ៉ូឌីរ៉ូឌី ហេមកយូរ ដល់មកតបក់អី អឺមិនដែរសុខភាពថ្ងៃនេះ អត់អីដូចស្រឡះព្រឹកមិញរៀងហាត់ប្រានបាន20នាទី ហ្នឹងហ្នឹងថែសារសុខភាពណា ណា អូន ញ៉ាំខ្វែអត់ អូមិនអីទេបងញ៉ាំតែសិន ចា កុំស្លេក បាទ ញ៉ាំអីរួចអីបាន នេះម៉ែម៉ែដោះគោដាក់អំពៅនេះមែន ហើយ សួរពូគ្រប់អ៊ំ អើ ម៉ាប់អង្គុយនេះសិនមើល បាទបាទ អើថ្ងៃនេះថ្ងៃសម្រាប់អត់ធ្វើការទេណា ដាក់កាហ្វេឲ្យម៉ាប់មួយ កាហ្វេមួយ អើនិយាយគ្នាអីនិយាយនៅហាងកាហ្វេវិញ និយាយអ៊ំចង់ជួបក្មួយឯង បាទបាទ ឲ្យក្មួយឯងទៅផ្ទះអាបិនណា បាទបាទមិនពូ អាបិនហ្នឹងវាចិញ្ចឹមឆ្កែ3 ហ្នឹងហើយ ខាំគេ3ដងហើយ ខាំកូនផ្ទះណាទេណាពូ ខាំកូនពាក់ទុយហ្នឹង អញ្ចឹង ហ្នឹងអាតមួយហ្នឹងហើយឥឡូវហ្នឹងទៅប្រាប់គាត់ឲ្យដាក់ចងឆ្កែហ្នឹងឬមួយក្រុងឲ្យបានត្រឹមត្រូវ ខ្ញុំខ្ញុំខ្ញុំធ្លាប់ប្រាប់គាត់មួយសារដែរតែអត់ទេទៅប្រាប់មួយសារទៀតឲ្យដឹងព្រោះខាំគេច្រើនដងហើយ អរគុណ ហ្នឹងហើយហូបកាហ្វេឲ្យមកអីទៅផ្លែណា បាទបាទបាទ បាទនេះ អូយមកអ៊ំធ្វើវិញ ម៉េចអ៊ំរឿងឆ្កែហ្នឹង កែហ្នឹងខំគេ3ដងហើយមែនហើយប្រាប់ម្ដងជាពីរដងអត់ខុងអត់ចងអត់អីទេឥឡូវហ្នឹងឲ្យម៉ាប់ទៅមួយថាទៀតដើម្បីកម្រិតឲ្យបានមែនតើតា បងហើយមើលណែនាំកុំអោយណែយកទៅជុះនោះអីនៅតាមសួនច្បារហ្នឹងណា បាទ ខ្ញុំធ្លាប់ប្រាប់ប៉ុន្មានដងដែររឿង ជើញមេជើញមេមេ ស្ដីទូស្ដីបាទទូស្ដី ទៀតមេមេមេ ជើញបាទបាទ ខ្ញុំសួរហ្នឹងហើយបងជើញអង្គុយ មេមេមេជើញមេមេជើញ បាយគួសមអីទេបាយគួសមអីទេ អូយអូយចៃដន្យម្លេះអូយមកចាស់លុយមកចាស់លុយមេមេជើញ អីគេមកមកជួយមកបាទអីបាទអីវា វាដូចថាវាស្អីវាហើមវាស្អីហើម បានជួបគ្នា អញ្ចឹងហ៎ បាទហើយត្រូវប្រគល់លុយប្រគល់អីផង ប្រពន្ធខ្ញុំចុះនិយាយតែប្រាប់ប្រពន្ធ បង មេផ្សាយមេបើ កែស្អីមានអីខ្លះ មានកាហ្វេដោះគោអីក៏មានដែរបង អូចាំដាក់ភេសជ្ជៈឲ្យខ្ញុំមួយមកដាក់ដូចជាតែជ្រក់អីមួយបាទកាហ្វេក៏បានដែរបាទបាទបាទ អាមកឯងហត់នឿយច្រើនណាស់មួយរយៈនេះហ่าអាយក20000ចាយហ៎បាទ អត់យកទេតាអរគុណតាអរគុណ ទលាយចិត្តណែតាំង ឲ្យមើលអូច្រឡំអូច្រឡំ តាំងណែតាំងពីបានកុំចុងមកចិត្តរៀងទលាយ អូអូកុំចុង បាទអូចុងចិត្តរៀងទលាយ លក់ផ្ទះ អញ្ចឹង លក់ផ្ទះលក់សបែងហ្នឹងបាទ អូហើយគាត់លក់ផ្ទះអូអូស្រី បាទខាងនេះម្ចាស់ផ្ទះ អូហើយហើយគេនេះណានេះទិញហ៎ នេះមេមេទិញ អូបងទិញ បាទទិញផ្ទះ ឯកសារអីយកមកថ្ងៃហ្នឹង បាទអញ្ចឹងបានយកឯកសារមកហ្នឹងដើម្បីចង់បានបញ្ជាក់ឲ្យបានពីអាជ្ញាធរដែនដីហ្នឹង ឲ្យមានឯកសារ អូយកអញ្ចឹងថ្ងៃនេះមកជួបខ្ញុំផងមកហូបកាហ្វេផង បាទបាទបាទ ឯកសារដាក់វាដៃមិនកែប្រែមួយទៅនេះដៃយើង គុលលុយគុលអីហ្នឹងបាទបាទ អញ្ចឹងអញ្ជើញណែហៅអីភាសាចុះខ្ញុំទៅធ្វើការជូន ឯងមួយចាំឯកសារ ត្រួតពិនិត្យឯកសារមើល វាសូន អូបាទអរគុណច្រើនអរគុណ អី អីមកមានរិស័យ មែនមែនមុខដដែលសោះ នេះមុខមានរិស័យឡើងខ្ពស់នេះកាហ្វេមួយកែវ60000បណ្ដោយចឹង អូយការតែហ្នឹង មួយកែវ60000ទៅរិស័យផងឡើង អូយអរគុណច្រើនណាស់យ៉ា តលាយតា ទូលទៅតាន់ខាងនេះប្រុស បានអើយឆាប់ឆាប់ អា នេះ សេរីមីសេរីអាចង់ស៊ីអីទីតាតាន់អញប្រុសហើយ ចឹងឯតាចាំមើលបាយថ្ងៃយើងខ្ញុំមកយកណាខ្ញុំ យកភ្លើងមុនភ្លើងអីតាកុំស៊ីតិចទូពេក និយាយមិនទៅសុកទុកយ៉ាងណាណែណែស្លេកអើយអាម៉ាប់អើយមិនអីមិន អីទេ ខ្ញុំសុខសប្បាយពូ អើយដល់ពេលលុយមកចាំក្តៅ លុយកាក់ខាងណាយើងខំរកទៅវាចេះបានហើយណាស់តែយើងចេះធ្ងោថាយើងក្រណាស់មិនរកដល់ប្រឹងរកទៅវាចេះបានហើយតិចច្រើនអីវាបានតាមហ្នឹង បាយយកផ្ទះហ្នឹងសំណាងអា ផ្ទះហ្នឹង ផ្ទះហ្នឹងសំណាងសំណាង និយាយពីមើលយើងដេកវិញលឺសពសបិនឃើញសិតតែទេដាក់ប្រអិននោះខាងលើអត់ដែលរីរោគអីទេ អូយឯកសាររួចរាល់ហើយឥឡូវនាំគ្នាគិតគូឯង មានតែប្រគល់លុយទេ លុយកាក់អីទៅ អញ្ចឹងឲ្យណែឲ្យរយៈណែកងធនាគារមក បាញ់កងទៅរៀងខ្លួននៅចែកទៅអាណាកុំចុះ ឯកសារគាត់យកមក មីឆាបន្លែ បាទ ជុំ គេមក 70000ចឹង បាញ់ទាំងអស់ហ្មងហ៎ 7ដល់100,000 700,000ឯកសារធ្វើឲ្យបាញ់ ពូនេះណាពូរកាត់មកទៅខ្ញុំហ្នឹង បាទបាទបាទ នឹងក្អៅលយមែន អត់អីទេមកអញ្ជើញកាហ្វេ ភ្នែក3ទៀត អញ្ជើញកាហ្វេបាទហ្នឹងហើយ មិនទាន់ខានគេគិតគូលុយកាក់ទេ លុយគេលុយគេ ខ្ញុំខ្ញុំវេលុយទៅតិចអាហ្នឹងទាំងអស់ប្រហែល 170,000 170,000 អីលុយគេលុយលុយគេលុយគេ លុយទិញផ្ទះ ទិញផ្ទះខ្ញុំហ្នឹង អូទិញផ្ទះនោះបាទ អាទៅស្លេកទៅស្លេកឯង ហ្នឹងលក់ដាច់ហើយគាត់យក ពីណាលក់ដាច់ នេះតែក្រូច តែខ្ញុំឡាយដែរខ្ញុំមិនទៅលក់ទៅមានម៉យផងហ្នឹង អត់ខ្វែ មានណាទិញមានណាទិញ នេះនេះមេមេមេ ខ្ញុំអ្នកទិញបានតាមរយៈណែលោកក្រូចទេបាទទិញផ្ទះរបស់លោក អីបែបទិញផ្ទះតែស្រេចហ្នឹង ទិញហើយទិញផ្ទះហ្នឹងហើយឥឡូវនេះ បែបមានលុយទិញដែរ ឥឡូវបាញ់លុយឲ្យប្រគល់លុយឲ្យបាទនេះតាមធនាគារនេះបាទលេខកុង ចុះបែបមិនក៏មិនទិញផ្ទះខ្ញុំ ខ្ញុំផ្ញើលេខកុងទៅមិន បែបជួបខ្ញុំពីរដងមិនក៏មិនទិញផ្ទះខ្ញុំ ជួបណា ខ្ញុំលក់ដែរតាតែក្រូចលក់ខ្ញុំលក់បែបដាក់កាត់មុខផ្ទះខ្ញុំមិនដល់តែក្រូចបែបមិនទិញខ្ញុំ គ្រាន់តែចូលរៀបនិយាយអូនឯងបិទអត់ឲ្យនិយាយអចូលទៅមួយសាទៀត ពេលនោះបងឯងទៅមិនស្លៀកពាក់ចឹងណាបងឯងស្លៀកពាក់ខោខោអាវម៉ៅខ្ញុំលក់បងឯងមិន អូនចុះអាណាអង្គុយទៅជាមួយនេះអូនមកលឺចូលអូនឯងលក់ផ្ទះទៅមើលគ្រាន់តែរៀបលក់កប៉ៅអូនឯងថានៅស្ងៀមថាអូនឯងថាកម្រិតមនុស្ស បើខ្ញុំឃើញបងឯងដើរមករៀនមិនជាបើខ្ញុំទៅគិតបងឯងទិញផ្ទះដែរបងឯងស្លៀកពាក់ចេះមកខ្ញុំបងឯងជន់ល្បិចមកជួបទៅក្រោយបងឯងស្លៀកពាក់ស្អាតបាត់មកជួបខ្ញុំស្លៀកពាក់ខីមខីអាណាទៅបងឯងទិញផ្ទះ ស្លៀកពាក់អាណាអង្គុយតែស្លៀកពាក់អីណា អូបើបងឯងឃើញសភាពគាត់ពេលមកជួបផ្ទះខ្ញុំហ្នឹងប្រោហ្មង ពេលខ្ញុំជួបហ្នឹងក៏ មិនមែនទៅស្លៀកពាក់លឺហើយណា ចុះពេលខ្ញុំថតពួកឯងមិនទិញដៃខ្ញុំចេញនិយាយតែពងទិញទិញផ្ទះចឹងទៅ អូនិយាយអូនឯងរុញអូនឯងរុញអត់ឲ្យនិយាយហៅប្រាប់ចំនួនលុយដាក់មកទិញផ្ទះអូនឯងរុញទៀត ខ្ញុំខ្ញុំមិនខ្ញុំមិនឡាយធម្មតាខ្ញុំឡាយខ្ញុំឡាយអស់លុយ អូនឯងឃើញទៅខ្សឹបក្មួយខាងហើយត្រូវមើលអាកម្រិតភ្ញៀវណាងាប់ទិញភ្ញៀវទិញសរៃដីភ្ញៀវណាទិញកលីងឈូកភ្ញៀវណាទិញឈើចាក់ថ្មិញអូនឯងនិយាយចឹង អូយបងហើយឥឡូវធ្វើម៉េចខ្ញុំដាច់ឥឡូវទិញទិញខ្ញុំវិញហី ទិញផ្ទះណាបើទិញផ្ទះ ទិញឲ្យអត់កក់ឲ្យ កក់ឲ្យ ហ្នឹងឥឡូវចុះកិច្ចសន្យាណែផ្ដិតមេដៃទៅខ្ញុំបានធ្វើឯកសាររួចរាល់ហើយ អាវក៏មិនថតអាវក៏មិនថតអាវនេះអានោះក៏ថ្លៃនេះ នេះនេះ នេះមកពីប្អូនឯង បឺបរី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  ណាវៃតម្លៃមនុស្សតែសម្បកក្រៅអញ្ចឹងហើយ បឺបរីមានមានសេអសលើប វាអត់ដាក់លើបទេវាដាក់នេះនឹងកវាបាទគេដាក់ក ដិតនេះផ្សេងកន្លែងនេះនេះអ្នកប្រគល់ចាស់ផ្ទះ ញ័រដៃហ្នឹងឃើញបានលុយច្រើនបានលុយច្រើនញ័រដៃទឹកទឹក អ្នកទិញ គួយគួយគួយមកសាកសីហ៎ បាទសាកសី បាទសាកសីបាទអញ្ចឹង7ដល់10ម៉ឺនខ្ញុំប្រគល់ជូនបាទបាទ 30000លោកភូមិ 170,000 បាទអូអរគុណអរគុណបាទបាទ អូយចាំបានលុយចាំខ្ញុំ ធ្វើការទិញផ្ទះអីទៀតទេពូ ទិញណែខ្ញុំអត់ទៅការទិញផ្ទះប៉ុន្តែឥឡូវខ្ញុំចង់រកឡាន ឡានអូយឡានខ្ញុំស្គាល់បងឡានច្រើនណាស់អូខេអូខេស្គាល់ឡានច្រើនណាស់ចង់បានឡានអីចង់អាត្រឹម200,000 100,000 40,000ខ្ញុំស្គាល់មកទាំងអស់មិនស្គាល់ក៏ខ្ញុំដើររកទល់តែឃើញអបាយដែរ ឥឡូវនិយាយរកខ្ញុំវិញ មានបានពាក់អាវលើបរីនក៏នឹងអាវដូចអីគេនឹងខោគី បាទចង់រកឡានបាទបាទអរគុណអរគុណចឹងឯកសារបាទ ខោថ្លៃដែរពូនេះអរនោះនៅប្រទេសគេ500 អីបាទទៅមិនដឹងចឹង បាទតា គាត់គាត់មានស្លៀកណា តាកប៉ោងតាកប៉ោងល្បី ឡានឡានឡានចង់ទិញបានគ្រឿងប្រាប់ខ្ញុំ ចង់បានឡាន បាទបាទបាទប្រាប់ខ្ញុំខ្ញុំខ្ញុំរកឲ្យបងខ្ញុំស្គាល់គេទាំងអស់ អឺចង់បានឡានហ្នឹងចង់ចេះទេមិនខ្ញុំទិញទេអាម៉ាប់ហ្នឹងវាសួរថាកន្លែងណាមានបងមលុះឡានឲ្យខ្ញុំជួយប្រាប់ផងកន្លែងណាមានមលុះអាម៉ាប់ ហែលបែចឹង ហ្នឹងហើយខ្ញុំឲ្យខ្ញុំឲ្យខ្ញុំពឹងឲ្យគាត់សួរតើបង បាទជួយឯងមិនដើរសួរខ្លួនឯងទេបាច់សួរគេហ៎ ជិះឡានទៅវាសុវត្ថិភាព តែអ្នកទាំងអស់គ្នាស្អែកទៅកម្មវិធីផ្ទះខ្ញុំហូបចុកជុំគ្នា អូអរគុណ បាទ បាទតាម នេះទុកឯកសារមួយខ្ញុំទុកឯកសារមួយអញ្ចឹងលុយកាក់ខ្ញុំប្រគល់តាមតាមកុងហ្នឹងណា អូយព្រោះពួកនោះឯងវាខោហ្នឹង អត់ទេបើថាទៅការចាំខ្ញុំទិញលេខផ្សាយប្រហែលផ្សាយខ្ញុំកំងចាំខ្ញុំកំងខោហ្នឹងឲ្យទៀតលុយឲ្យតែបងត្រូវការធ្លៀក ម៉ាប់លុយ លាសិនអូបាទបាទបាទ អូដែរឲ្យអញ្ចឹងបាទលាសិនហើយបាទលាសិនហើយបាទលាសិនហើយបាទ អរគុណច្រើនបង ការវៃតម្លៃមនុស្សទៅលើណាតែសម្បកក្រៅណាធ្វើឲ្យគាត់មានវិបត្តិសារី ណាកុំអីគេទិញផ្ទះគាត់បាត់ ខ្ពស់ពេកគាត់សម្លឹងឃើញខ្ពស់ពេកលទ្ធផលចុងក្រោយគឺគាត់ជាអ្នកស្ដាយក្រោយ ឃើញគេស្លៀកកៅកាចាស់ចាស់ថាគេអត់លុយហ្នឹងហើយ អណ្ដាតនឹងថ្មិញថ្មិញខំអណ្ដាតខឹងខ្លាំងជេរប្រមាថក៏គុំតែកើតមានជីវិតរស់ចោលកុំបំពៀនឆ្លោះប្រកែកហែកស្មានផ្លេចប្រានព្រោះតែទ្រព M150 Extra កំប៉ុងថ្មីរង្វាន់ធំលុយសុទ្ធ200លានរៀល លុយគ្រូមានអាហារូបត្ថម្ភសំខាន់សំខាន់ច្រើនក្រុម ឆ្ងាញ់ រសជាតិទឹកខ្មុំថ្មី អាជីណូម៉ូតូផលិតពីដំឡូងមី អាជីណូម៉ូតូហៃ ផ្ទះលេខ1ផ្ទះលេខ2មិនសូវស៊ីគ្នា អរគុណច្រើន ចាឲ្យមេចាឲ្យមេ អ គុណច្រើនហើយអីមកផ្ទះនេះបបោបបោ អូយគាត់ឃើញហូបអីបបោ ដាក់កដាក់សាក់ដាក់វា បាទបាទ អូនឯងមិនភាសាអីទៅ អរគុណហើយអរគុណច្រើនហើយបាទ ចាស់លុយ ណាពូ ឯងចាស់លុយណោះណោះមែន អត់ទេឲ្យនាំគាត់សប្បាយថាគាត់សប្បាយចិត្តមួយរយៈហ្នឹងគាត់ក៏ថាមានបញ្ហាគ្រួសារគាត់ច្រើន អានេះបកង ថ្ងៃនេះគឺថាឃើញមហូបអាហារនេះអស់ទោសហើយថ្ងៃនេះអូឆ្ងាញ់មែន អូនណាចាប់មកហូបមើលណាចាន់ដាក់មកទៅបន្លែហ្នឹងដាក់បន្លែច្រើន មេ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  អូអញ្ជើញជួយ បាទមេបាទមេមេដាក់ធំមេ អរគុណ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 ច្រើនបាទបាទ អូយ មកមក ចាក់លុយ មកមក នេះ មកអញ្ជើញតិចតិចមក មក អញ្ជើញតិចតិចបាទ អូញញអត់ចាក់ឲ្យម៉ែ ម៉ែណាទៀត អូ មកមក ច្រឡំ មកអញ្ជើញតិចតិចមក ម្នាក់ឯងវាលេប លុយចំណាញ់ហ្នឹងឯងអាលុយចំណេញហ្នឹងចេញណាលុយចំណេញហ្នឹងចេញណាអត់មានលុយខ្ញុំទេណា អញចេញ បានអីទេ 70ឯងចេញ30 លុយចំណេញឯងទៅឲ្យយកទាំងអស់ ចាញ់ឲ្យខ្លះទៅចេញ30ទៅ ចេញចេញ អូមកមកអរគុណច្រើនអរគុណ ឲ្យមេផ្សារពូបងយើងផ្សារ មកមក យកចេះមើលថែ អត់ចុះអូនអត់ព្រមទៅជួយមើលរៀបអាងសាច់បន្តិចមកឯងហូបនេះហ្មងហ៎ ឲ្យឲ្យឲ្យបានជុំគ្នាទេមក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 អញ្ជើញតិចសិនមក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 ជួបជុំគ្នាជួបជ័យការងារ ចង់ឡើយដាច់កុំចង់ឡើយ មកជួបជ័យការងារមកមក លើក មកអញ្ជើញមកអញ្ជើញចាក់សិនអូនចាក់សិនមក ដាក់ហូបជូនហូបជូនដាក់ខែទៀត ខ្ញុំខ្ញុំវាសប្បាយពេកចង់និយាយថា ទាំងឯងទាំងពីរ ហើយមិនអ្នកឯងហ្នឹងហាផឹកស៊ីផឹកស៊ីបំពេញបំពេញឲ្យច្បាស់កលែតចូលដីផ្ទះខ្ញុំនេះនេះនេះចក្រាននេះអ្នកខិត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 ទៅ ខ្សាច់បងខ្សាច់បងអូបាញ់ប្រាប់អូនមកបងឯងប្រាប់ខ្ញុំមកខ្ញុំឲ្យបាន សុំមកសុំ ដឹងហើយដឹងខ្ញុំខ្ញុំខុសបង កុំឲ្យប៉ះពាល់ព្រំដីខ្ញុំ ឥឡូវមកផុតហើយបងអរគុណណាស់បងណាអរគុណណាស់ អត់មានរឿងតិចតួចទេ អូយហូបចុកម្ដងកាលទេកូនតិចតួចវាមិនអីទេ មុននឹងដាក់នេះដល់ពេលចេះយើងអាងរុញរុញឡើងវាកិលទេបងវាកិលទៅ អ្នកអ្នកឯងធ្វើអីក៏ដោយអ្នកឯងត្រូវគោរពសិនអ្នកចិត្តខាង បាទ បើអ្នកឯងស៊ីផឹកណាអ្នកឯងមិនហៅខ្ញុំខ្ញុំថាទេខ្ញុំឃ្លា មួយ ទេ ក្មួយក្មួយខ្ញុំនិយាយចេះអារឿងណារុញខិតអីខ្ញុំមិនថាអីទេណាញ៉ាំអីប៉ុន្តែក្មួយឯងរុញខ្លាំងពេកនេះខិតខ្លាំងមកខិតត្រូវក្តារនេះ ចាខ្ញុំចង់និយាយចេះខ្ញុំរុញទៅខ្ញុំដឹងណា ដឹងគាត់ដឹងហើយ មានអីណាខ្ញុំឲ្យប៉ះប៉ុន្តែអ្នកចិត្តខាង ឥឡូវខ្ញុំយកមកឲ្យបងសុំស្ងាត់បងសុំស្ងាត់ឲ្យខ្មាស់គេបង ណាស៊ីផឹកអីក៏ដោយ អូនមិនពីអូនមិនពីច្រើនមានណាច្រើនមានណា ចាខ្ញុំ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 និយាយគ្រួសារពូខ្ញុំនិយាយគ្រួសារពូ តែឥឡូវរុញមកឲ្យបងឯងស្ងាត់ទៅខ្ញុំខ្ញុំសុំទោសឲ្យតើ ខ្ញុំខំបោះព្រំដី ខ្ញុំសុំទោសឲ្យតើបងឯងនៅនិយាយទៀត កម្មវិធីក៏មិនមែនមានរាល់ ឥឡូវមិនបាយយកហូបអីតិចអាំងអិនទៅហូប ខ្ញុំមិនឃ្លានខ្ញុំមិនឃ្លានមកហូបចឹងចឹងផ្ទះខ្ញុំមកខ្ញុំមិនដែលស៊ីទេខ្ញុំដាក់ឲ្យតែឆ្កែស៊ីទេហើយនៅស្មានណាខ្ញុំស៊ីអាខ្ញុំបលែងឆ្កែមកស៊ីម្ដង ខ្ញុំសល់បាញ់មកឆ្កែមកស៊ីមុន ឥឡូវអូខេណាខ្ញុំអត់នៅឆ្លោះមួយពួកអ្នកឯងទេ មួយ តែខ្ញុំចង់និយាយចេះពូខ្ញុំសុំតែខ្ញុំសណ្ដោពធ្វើមកចាកុំឲ្យក្លិនអាំងសាច់នឹងឈ្ងុយដល់ក្នុងដីខ្ញុំមិនសោះពូអត់បានទេ ឥឡូវចឹងក៏ចឹងណាក្មួយតិចតិចតែក្មួយក្តៅចិត្តធ្វើឲ្យចិត្តយើងក្តៅតែចិត្តយើងក្តៅវានៅតែក្តៅចិត្តទេក្មួយតិចតិចចាណាក្មួយណោះមកអញ្ជើញជុំគ្នាអី អត់ជុំគ្នាពូបានហើយខ្ញុំមិនចេះញ៉ាំម្ហូបចឹងចឹងទេបានហើយកុំកុំឲ្យក្លិននឹងវាភាយផ្សែងចូលដល់កន្ទប់ដេកខ្ញុំខ្ញុំប្រាប់ឲ្យហើយ ផ្សែងនេះមិនខ្ញុំឆ្ងល់ទេឯងមួយថ្ងៃមិនអត់ ខ្ញុំដាក់នៅទន្ទឹមនេះទេខ្ញុំដាក់ទន្ទឹមនឹងទេប៉ុន្តែឯងចេះអាំងអាំង មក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 ខូចបរិយាកាស រុញមកឲ្យដល់រុញមកយកបានចាំ ខ្ញុំទៅណាដៃទាំងពីរមកជួបគ្នារហូតចេះ សាពូ មកជួយជួយជួយ គឹបគឹប មកខ្ញុំប្រាប់ឲ្យហើយណាបើផ្ទះខ្ញុំមានអាណាងាប់ពួកអ្នកឯងមានរួចខ្លួនទេ ហើយបានស្លាប់បង អាកាន់វាទៅមលៀងសួតរឿងអីផ្សែងហូចចូលសួតវាអាកាន់សួតវាទៅបើយកទៅដោះសាប៊ូឯណាឥឡូវសួតវាពងខ្ស៊ីបសើខ្ស៊ីបសើស្រូបយកជីវជាតិខ្យល់អុកស៊ីហ្សែនដែលបរិសុទ្ធអ្នកឯងមកសិតតែអីខ្លីគិតតែផ្សែងណាសិតតែគ្រឿងខ្ជុំគ្រឿងអី ឥឡូវ ប៉ះដល់ក្លិនទៅ បាទបាទ អ្នកឯងអាំងអាំងចោះណាសូមមេត្តាសូមកុំឲ្យផ្សែងហុយចូលតែខ្ញុំណា ឥឡូវខ្ញុំសួរបងចេះវិញខ្ញុំខ្ញុំគួរអាំងឲ្យផ្សែងទៅខាងណាវិញបានបងរស់រស់បានគ្រូសាបង ខ្ញុំមកខ្វល់អ្នកឯងចង់អាំងទៅណាអាំងទៅហាមផ្សែងមកចូលតែខ្ញុំប្អូនខ្ញុំវាក្មួយខ្ញុំវាលៀងសួត អាណប់ផ្សែងមានអ្នកណានិយាយមើលផ្សែងបានណា ពូយើងបាច់ប្រើខ្យល់ប្រើអីបាំងបាននេះពួកឯងឥឡូវហៅជាងមករៀបអត់គេរៀបអត់បាំងខ្ញុំហ៎ បាំង ពេលចាប់កម្មវិធីចាប់រូបវិញទៅ វាហៅគួរចូលនេះដែរ តាមួយ4ម៉ែឥឡូវហៅពូ ឥឡូវចេះវិញបងឥឡូវផ្សែងវាទៅតាមធម្មជាតិហើយទៅណាហើយសំខាន់មួយឯងកុំដកដង្ហើមទៅវិថី អញមិនអីទេអញមិនអីតែអាកាន់វាលៀងសួតអាស្គាល់វាលៀងសួតអត់ទេ ខ្ញុំអញដែរឃើញលៀងសួ អញនិយាយតែប៉ុណ្្នឹងឯងបើតែអាកាន់ងាប់ឯងទទួលខុសត្រូវប្រាប់ឲ្យម៉ាត់ប៉ុណ្ណេះ ឥឡូវចេះក្មួយចេះ ពូដីខ្ញុំជើងចូលមកចុងជើងមិញ ខ្ញុំសុំទោសប៉ុន្តែចេះផ្សែងកាលណាវាហុយវាហុយវាហុយស្រែកចិត្តចឹងឥឡូវធ្វើម៉េចឲ្យធ្វើម៉េចដើម្បីឲ្យផ្សែង អត់មានឲ្យផ្សែងហុយខ្សែចិត្តទេត្រូវគ្រប់គ្រងផ្សែងបានហុយខ្សែចិត្តរឿងមួយខ្ញុំ តែអាផ្សែងនេះវាវាវាយើងទៅគ្រប់គ្រងបើវាផ្សែងវាហុយតាមចិត្តចឹងធ្វើម៉េច ខ្ញុំអត់ដឹងទេពូមានបញ្ហាអីពូឯងអ្នកចូលរួមក៏មានរឿងដែរខ្ញុំប្រាប់ថាក្មួយខ្ញុំលៀងសួតនិយាយតែប្រមាថប៉ុណ្ណឹង វាពិបាកទៀតផ្សែងយើងនឹងទុកគ្រប់គ្រង ផ្សែងចូល ឥឡូវយេយើងយកថង់មួយដាក់ផ្សែងហ្មងហី មកមកខូចបរិយាកាសអស់ អញអញ កុំរៀបចំវាយឡើងណា កម្មទីយើងមានចឹងបានសបាយបានសបាយឲ្យមានមានសបាយមានរំលោះមានប្រកែងមានសបាយ ពូទៀត អាំងអីគេឈ្ងុយម្លេះ ចុំ អត់ចេញមកគេពួកឲ្យថៃលឺសួតអានេះ ឯងលៀងលៀងសួតឯង មានណាខ្ញុំធំក្លិនឈ្ងុយឈ្ងុយខ្ញុំដើរមកមើលពូធ្វើអី អើអាកាន់មកដាក់អីម៉ាំតិចមួយបងមក មកដល់កូន អូយពូខ្ញុំចង់ណាតែខ្ញុំបែបគ្មានវាសនាទេពូអើយអាមហូបអស់ លៀងអីពូអើពូយ៉ាងហ្នឹងឲ្យគ្នារោមស៊ីអីអត់បាន នេះមក គ្នា រៀង5មកត្មង គ្នាឈឺប៉ុណ្ណឹងឯងថាលៀងសួតចាប់បោចទៅវិញទៀតអាណិតអាហ្នឹងសួតវាមិនទំនេរបាទសួតវាក៏ត្រូវការរវល់រហូត ស្លូតជាងគេ មេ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 ចាក់ថែមមកមេមកអាំងយើងច្រៀងសបាយលេងមកបាក់វាច្រៀងមកបាត់ធូរចិត្តមក ឯងច្រៀងបាត់អីហ្នឹងឯង ច្រៀងបាត់ដៃនេះរហូតទៅ ហេអញបាត់ណមអញ បងមកហូប មើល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 អូនវាកាន់មីក្រូច្រៀងមិនព្រោះ អត់ទេកាន់តែពេញដៃហ្នឹង កាន់អៀចឹងអាណាចេះមកអីអេ នំអេក្នំអើយស្នេហ៍ឡើយនំពេមានមេ ពូអញ្ជើញភាសាពូអញ្ជើញភាសាពូ បាទអរគុណអរគុណ បងអងអែលមិនអើយកែវគ្រូស្នេហ៍ចិត្តមួយថ្លើមមួយ ពូពូឯងមើលមកម៉ានពូឯងមើលមកម៉ានអី មកហើយមកហើយ បាទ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  ឈប់បងឈប់បងឈប់បងបងបងអើអើខ្ញុំច្រឡំបងអើបងអីបាត់សិនមើលបង បាត់សិនមើល ខូចបរិយាកាសអស់ហ่า ពូឯងមើលមកមកម៉ានណាម៉ោង6ឥឡូវនេះ ឥឡូវមិនបាយមកកំងបាត់ជ្រឿងមែន បាទ អញជ្រឿងបត់ បាទធំបាសលឺលឺលឺជឿចិត្តគិតគិតគិតពីគេចិត្តខាងអត់ទេ បងបងចិត្តខាងគាត់មានថាអីណា គេមិនអីតែម៉ែខ្ញុំទៅជួសជុលតិចគាត់ឈឺតិច បាយគាត់មកងឹង3ករណីហ៎បងអញអត់មាន មើលឯងកុំធ្វើប៉ះពាល់ដល់គ្រួសារនេះទេ ជួលតិចទៀតណា អេមិញខ្ញុំសួរអាក្រាន់វាថាវាបានលៀងសួតទេវាមកអឺតមិញហើយ ពេលអញលៀងវាអត់ដឹងវាស្លាប់ឥឡូវម៉ែជួសជុលតិចទៀតសំឡេងលឺអត់បានទេ ផ្ទះបងឯងសម្បូរអ្នកឈឺ ពួកឯងខ្ញុំប្រឹង ម្ដងមកកាលទៅក៏មិន បើពួកឯងមិនឈប់ទេខ្ញុំប្រឹងពួកឯងឯងរឹងណា ទៅមក តែណាមានរវល់ អាក្រាន់ទៅ6 6 7ហើយពួកឯងមើល ឯងពូតែតែមិនពូជួយ ហៅទៅអី ហៅមកហៅមកថាអញចង់ប្រឹងហៅមកលឿន ចំ អាក្រាន់ឯងទៅណាគេឲ្យតែលៀងសួតអី ឯងអត់មានមកសបាយអនឹងជោគជ័យអីទេណា គាត់ជប់លៀងទៅ អញឲ្យថាក្រាន់វិញវិញហើយឯង ហើយឲ្យវាប្រើពីតាណាហ្នឹងទៅលៀងសួតអី មិនទេអញហើយ មានកម្មវិធីរាល់ថ្ងៃ យូរយូរម្ដងយើងផឹកយើងអត់ជ្រាបផឹកផឹកចូលមែនហ៎ផឹកស៊ីផឹកអត់អត់អត់ជ្រៀងជ្រៀងជ្រៀងចូលមែន តែតែអូនឯងនិយាយនេះលឺគេជាងច្រៀងទៀតប៉ះសួតម្ដាយប៉ះម្ដាយយូរតិចអី អត់ទេម្ដាយខ្ញុំគាត់ឆ្លងតែភ្លេងទេនិយាយបាននេះចេះវិញគាត់តែធំបាសទេនិយាយធម្មតាបាន អូនិយាយលឺលឺចឹងបាន និយាយបាននិយាយនិយាយបានពេលពួកឯងនិយាយខ្ញុំមានធေါ်ថាពួកឯងនិយាយអត់ទេ ហេឡូ បាទ អាពូ ហ្នឹងហើយណែ អូជំរាបសួរលោកធានភូមិបាទ បាទពូបើពួកឯងធ្វើប្រធានភូមិលីបនេះប្រជាជនងាប់អស់ រឿងអីមើលសុំសួរតិចសួរសួរមានកំងមីប្រពន្ធខ្ញុំមកចានពីរចានទេណា យោតើ តាំងពីព្រឹកកំងនៅងាកនេះកម្មវិធីមានបានកំងមី មិនមែនមកឯងមិនមកឯងលក់មីទេពូបាទ ទេប្រព ពួក ន្ធ ឯងមើលមើលនេះពួកឯងឃើញមានទឹកភ្នែកអត់ទេ វាមិនវាមិនអូនវាមិនវាមិន ពួកឯងមើលមើលមក ក្រានទៅហៅបងមកហ្នឹងបង មក តបាន 6ជាងហើយណាខ្ញុំចង់ស្ទះទ្រូងងាប់មុនដំបងនេះប្រពន្ធខ្ញុំថាយកអាំងមកដល់ដីខ្ញុំនេះចូលដល់នេះបាទដល់ណា ក្រានហ្នឹង បាទបន្ទាប់ពីនឹងមកដឹងមិនដឹងចាក់ផ្សែងបាញ់ផ្សែងដឹងនឹងជក់ស្អីមិនដឹងហុយមកចូលអានេះ នេះត្រី អើទៅចូលចូលរហូត ហេវាមិន លៀងសួត លៀងសួត បាទលៀងសួតវាលៀងសួត ប៉ុន្តែសួតអាហ្នឹងមិនទំនេរ ប៉ុន្តែរត់ទៅផ្ទះពូមិនដូចអត់អីផង ហ្នឹងឥឡូវពងអង្គុយទៅហក់បាទបន្ទាប់មកជឿងអាលេអាឡូប៉ះពាល់ដល់គ្រួសារខ្ញុំម្ដាយខ្ញុំគាត់ ទេជឿងព្រោះតា ជឿងអាលេអាឡូមើលមើល អីពួកឯងមើលមើល ទឹមចាក់ បានមួយបត់ទៅក្បាលជំរាប ក្បាលដំបងទិញបានក្នុងបន្តិចហ្នឹងរៀបអែល ចាឥឡូវជួយលោកមេភូមិមានប្រសាសន៍មើល ឥឡូវចេះម៉ោងទើបម៉ោងប៉ុណ្ណឹងទេម៉ោង6 បាទ6បាយមកមើល ហ្នឹងហើយ លេខតាំងថ្ងៃលេខតាំងម៉ោង5ទៅថ្ងៃលេខ1ម៉ោង យើងអ្នកចិត្តខាងនឹងគ្នាយើងជិះអីនឹងរួចមានពិធីការជួបជុំគ្នាអញ្ចេះណាខ្ញុំរំលងពី3ផ្ទះនៅតែគេហៅ ចង់ថ្ងៃក្រោយបើចង់អាចធ្វើផ្ទះផ្ទះពូមេគុំទៅ ចង់រឿងអីដែលយើងនៅក្បែរគ្នាមានការបន្តិចបន្តួចណាម្ដងយើងម្ដងគេយើងមិនចេះអនុគ្រោះ ពួកឯងបាយឆ្អែតទេ ណាឲ្យតែលើកណាពួកឯងចោតបងអញ្ចឹងរហូតនេះ ឥឡូវពួកឯងនិយាយកាន់ជើងគេទៅថតដីខាងនោះ ណាខាងណាក៏បានដែរណែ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  បួលមើលពូបេភូមិមើលតែនេះដីខ្ញុំបើពូមិនគាំទ្រខ្ញុំពូឈរខាងនោះសោះបាទ នៅក្នុងច្បាប់ច្បាប់បាទនៅក្នុងច្បាប់ចាំនិយាយទៅកាន់បងអូនណានៅក្នុងច្បាប់ដែលយើងបង់ពន្ធជូនរដ្ឋត្រឹមមាត់ទ្វារទៅក្រោយបានដីរបស់ផ្ទះយើងនៅខាងក្រៅនេះគឺជាចាំសាធារណៈ គាត់ជាពលរដ្ឋម្នាក់ បាទណា សាធារណៈបាទ បាទ មានអីខុស គាត់ អត់អីទេមានអីខុស អូនបងមានប្រកាន់អត់ អត់ទេអត់ទេអូខេចឹងនេះដីសិនណាចឹងខ្ញុំ សាធារណៈនៅ បាទចឹងខ្ញុំអាចអាចដាក់មុខផ្ទះនេះបានទេ យើងមានបំណងអញ្ចឹងវាអត់ល្អកាលណាយើងមានបំណងអញ្ចឹងចុះគេមកអាចដាក់នឹងវិញទៅ ឧទាហរណ៍ចឹងអានេះខ្ញុំចង់ជឿពួកឯងដែរណាពួកឯងនិយាយចឹងខ្ញុំមានប្រូជាប់ពួកឯងដែរហើយខ្ញុំមើលទៅឡងវល់ដែរ ឯងនៅថានិយាយកម្ម មនុស្សរៀនចប់ Facebook ដែរណា អូនឯងអូនឡើង លោកមេភូមិមានតា អូនឯងនិយាយយកតែឈ្នះគេទេតាមពិតល្បិចកលទាំងឡាយដែលបង្កើតឡើងដោយក្រុមគ្រួសាររបស់បងអូនទោះនៅក្រុមគ្រួសារផ្ទះនេះខ្ញុំដឹងពីមូលហេតុខ្ញុំដឹងពីមូលហេតុ មូលហេតុអីគេមូលហេតុអីគេ ណាដោយសារតែការប្រកបមុខរបរធ្វើជាអ្នកគោកជេរផ្ទះនោះណាគឺចាញ់ខាងគ្រួសារខាងនេះ និយាយត្រូវហើយនិយាយត្រូវហើយតែនិយាយត្រូវហើយ ណាឥឡូវខ្ញុំសុំមើលមួយទៀត និយាយថាការគិតមានកម្រិតណា បាទបាទចោតខ្ញុំយ៉ាងណាក៏ខ្ញុំទទួលដែរណា អេបងឯងចោតខ្ញុំហ្នឹងខ្ញុំជួយ ចោតយ៉ាងណាក៏ខ្ញុំទទួលដែរ ខ្ញុំស៊ីចឹងនេះ ចិត្តខាងនឹងគ្នាបងអូនឯងថាប៉ះពាល់នៃបរិស្ថានផ្សែងហុយទៅលើសុខភាពរបស់មនុស្សចូលរំលងដីដល់ត្រឹមនោះក៏ប៉ុន្តែពេលដែលម្ចាស់ផ្ទះអ្នកនាងជាប្រពន្ធបានប្រាប់ថានេះចូលត្រឹមនេះហ្នឹងតើវាវាទាស់វាខាតអីយើងចិត្តខាងនឹងគ្នា ហ្នឹងសំរឿងដឹងតែហ្នឹងមិនត្រូវ តែគ្នាគ្នាក៏ងាកមកនេះតាមស្រួលដែរមួយទៀតដែលថារំខានដោយការចាក់ភ្លេងខ្ញុំសុំមើលធុងបាសហ្នឹងវាកម្រិតណា នេះចង់បែកកាជា យកមើលយកឲ្យលោកធានមើល និយាយទៅតែអ្នកជីខ្លួនឯងផ្ទាល់មិនចង់លឺខ្លួនឯងផងគាត់ថាថ្លង់ដល់ចាស់គាត់នៅក្នុងឲ្យម៉ែ កោតអូន លឺជាណាទេ អូយប៉ុន្តែវាលឺណា កោតណាស់ ឥឡូវពួកឯងបើកមើល កោតណាស់អូនកោតណាស់ ទូចប៉ុន្តែវាមិនមិនលឺណាពូណាពួកឯងហ្នឹងតាំងធ្វើអត់លឺធ្វើអត់លឺមិនបើកទេអត់ទេឥឡូវបើកតែមីក្រូមក ប៉ុណ្ណឹងអស់ហើយអស់ ហើយឥឡូវបើកមីក្រូនិយាយមក អស់មកហើយ ណាទោះយ៉ាងណាក៏ដោយទម្ងន់ទម្ងន់ប៉ុណ្ណេះវាមិនមែនដល់ថ្នាក់លឺរំខានដល់តិចរបស់យើងណាហើយទៅម៉ោង7ហើយថ្ងៃនេះថ្ងៃចុងសប្តាហ៍គួរតែមានការ ហើយធុងប្រប៉ុណ្ណឹងថាបាសឲ្យទូចមួយបាសតាមណានេះគាត់បាសតាមណា បាសតាមណានេះ បាសតាមណា បាសតាមធុង មិនងាយបាសទេប៉ុណ្ណឹង ចាឥឡូវខ្ញុំចង់និយាយពពូម៉ាត់ខ្ញុំខ្ញុំខុសមែនទេខ្ញុំខុសមែនទេ មិនមែនប្អូនខុសទេ ថាចេះយងយល់ ក៏មិនតែមិនហ្នឹងហ្នឹងខ្ញុំមិនមែនកាន់ជើងគាត់ទេ មិនមែនថាខុសទេ ដោយសារតែបងមិនចេះយោគយល់សុំការយោគយល់គ្នា ឥឡូវខ្ញុំនិយាយមួយម៉ាត់ណាឥឡូវខ្ញុំខុសណា មិនខុសទេ បើសិនតែខ្ញុំខុសណាខ្ញុំចងចាំឲ្យហើយណាទាំងអស់គ្នាចងចាំណាតិចថាពេលឈឺពេលជាអីរែងគេតាមភូមិកុំចូលតែខ្ញុំណា ទេណាបានក្តីថាចូលអ្នកមើលបំណាំនឹងគំនុំហើយ អត់ទេពេលខ្លះយើងមួយគេចោមរោមស៊ីយើងដូចកូនកដៅមួយហ្នឹងវាពិបាកទទួលយកដែរ អត់ទេបងអូនអត់ទេក្នុងនាមខ្ញុំ ប៉ុណ្្នឹងឥឡូវណាខ្ញុំខុសតែឥឡូវ ជាអ្នកគ្រប់គ្រងខ្ញុំមិនអោយប្រកាន់ខុសជាត្រូវទេក៏តែ ហើយកែកំភ្លើអាហ្នឹងគេមិនដែរអាំងជ្រៀកឆាន់សាច់គេមិនដែរហាន់បណ្ដោយសាច់ទេអាឈួតវាស្វិត អូបងអូន សាច់គេដែរសាច់បណ្ដោយសាច់បណ្ដោយចឹងណាគេហាន់ទៅហ្នឹងទេ អាហ្នឹងអាហ្នឹងចឹងហ្នឹងខ្ញុំខុសទៀតដែរ មិនតន់អាក្រក់ទេគាត់នៅល្អ នេះហៅថាចែករំលែកចំណេះដឹង ឥឡូវចេះខ្ញុំទទួលស្គាល់ថាគាត់ប្រាប់ចំណេះដឹងខ្ញុំអបអរសាទរខ្ញុំសូមទទួលយកប៉ុន្តែមិញហ្នឹងមុននឹងបងអូនចេញមកភរិយាបងអូនចេញថាកុំអាំងសាច់ថាសាច់ហ្នឹងគាត់រងថ្ងៃគាត់ទិញឲ្យឆ្កែគាត់ស៊ីទេហើយឆ្មាបានជប់ស៊ីគាត់កំលែងឆ្កែមកស៊ីឥឡូវគាត់កំលែងឆ្កែឲ្យមកស៊ីនៅគាត់ចង់សួរហ្នឹងទេ ឆ្កែខ្ញុំមិនចេះស៊ីទេអាចឹងចឹងហ៎យល់ទេ ចុះមិនភរិយាថាឆ្កែចេះស៊ី សាច់ឆ្កែខ្ញុំស៊ីអាសាច់ហ្នឹងដែរប៉ុន្តែមិនស៊ីសាច់អាំងមិនហាន់បដ ாய் បដ ாய் ទេឥឡូវពួកឯងគិតមើលមើលណានេះអានេះហាន់បដ ாய் កណាហាន់បដ ாய் វាវាវារឿងស្វិតចឹងណា អូនៅចែករំលែកបទពិសោធន៍ទេ ភ្លក់ចឹង អត់តអាក្រក់ទេ ស្វិត នេះហើយចែករំលែកបទពិសោធន៍ ស្វិតនេះក៏ខ្ញុំចែករំលែកចឹងទេណាកុំឲ្យមានរបស់សៀបំភ្លឺ អរគុណអរគុណ បាទ មានការយោគយល់ទៅបងណា ខ្ញុំសុំតែប៉ុណ្្នឹងទេណា បាទ ប៉ុន្តែឈប់ជើងបាត់ថ្នមបានណាខ្ញុំនិយាយតែប៉ុណ្្នឹង អូអរគុណច្រើនអរគុណអរគុណ អរគុណអរគុណប្រាប់ឲ្យជើងបាត់នេះបើមិនប្រកាន់ជួយរួមគ្នាអី បាទទៅ មកឡើយហូបជុំគ្នាបដ ாய் ទៅមិនបាច់ច្រៀងបាច់អីទេហូបជុំងាត់ងាត់ យើងពូអរគុណហើយពូអើយបើអត់ មកហូបជុំងាត់ងាត់មក ចេះយើងនិយាយយ៉ាងខ្លីតន់លោកមេភូមិលោកមកសម្រួលទៅឲ្យប្អូននឹងយល់ដែរគ្រាន់តែការហុយវាម្ដងម្កាលមិនប៉ុណ្្នឹងយើងទុកក្នុងចិត្តទៅហុយក៏ហុយទៅចោះចិត្តឲ្យវាហុយទៅចោះយើងញ៉ាំទៅចិត្តខាងហើយក៏ប្រកាន់អីរឿងហុយហ្នឹងហុយក៏ហុយទៅចោះញ៉ាំញ៉ាំនំញ៉ាំទៅហុយទៅចោះហុយក៏ហុយទៅចោះ លំបាកហើយ ញ៉ាំញ៉ាំ លំបាកហើយក្រុមគ្រួសាររបស់អ៊ំក្រួយឯងនេះ មកថ្ងៃនេះមកមកអញ្ជើញអញ្ជើញខ្ញុំថ្ងៃណាខ្ញុំនិយាយមែនទេណាថ្ងៃណាខ្ញុំមិនស្រវឹងទេសង្ស័យមកស្រវឹងចំថ្ងៃផឹកហ្នឹងហ្នឹងមិនអត់មានអូចាក់ជួលលោកឲ្យភូមិចាក់ជួលលោកអត់មានមីប្រពន្ធខ្ញុំអីមួយចានអូទៅដល់ងាងាចឹងហូបមីអីទៀតកុំកែវថ្មី ទៅឯងកុំជឿបាត់ថ្នមទៀតដាក់បាត់ផ្សេងទៅគេជេរមកជេរទៀតឡើយជួលលោកឲ្យភូមិតិចតួចតិចតួចបាទបាទតិចបាទសូមបានច្រើននេះសូមបានច្រើននេះបាទតិចតួចតិចតួចតោះអរគុណច្រើនបាទមកលើកែវមកអង្គនេះបាយ សូមអរគុណដល់ប្រិយមិត្តទូនៅឆ្ងាយចិត្តមានចិត្តគាំទ្រសូមជូនពរសេរីបវរមានសុខភាពល្អជោគជ័យគ្រប់គ្នា